Hello សួស្តីបងប្អូនអរគ្នាបាទចឹងថ្ងៃនេះថ្ងៃទី1បាទឥឡូវយើងតាណាទៀតថ្ងៃទី1ដោយសារតែផ្សារមាសក៏បិទហើយយើងអត់ដើរធ្វើអីទេចឹងយើងមានតែ back test ជាមួយនឹង AI trade ក៏ដូចជាស្វែងយល់បន្ថែមជាមួយនឹងការ trade ក៏ដូចជាគេថា back test រូបមន្តយើងនិយាយទៅបើចង់ខ្លាំងជាមួយនឹងការ trade ព្យាយាមស្វែងយល់ពីផ្សារបន្តិចយើងតនេអីយើងមើលផ្សារទៅហើយ back test វាទៅចូលរូបមន្តរូបមន្តយើងវាម៉េចអីវាម៉េចយើងព្យាយាម back test វាតិចដើម្បីដឹងថារូបមន្តយើងវា OK អត់ហើយ AI ក៏យើង trade ដែរប៉ុន្តែខ្ញុំ recommend មួយ AI ខ្ញុំអត់បើកដល់24ម៉ោងទេហេតុអីដោយសារតែទីផ្សារវាតែងតែមាន movement របស់វាវាមានម៉ោង movement របស់វា move ខ្លាំងខ្លាំងអញ្ចឹង AI ទៅអត់ចាប់ទេអញ្ចឹងខ្ញុំនឹងព្យាយាមធ្វើម៉េចកំណត់ AI ហ្នឹងឲ្យបើកត2ទៅ3ម៉ោងទេឬយ៉ាងយូរ2ម៉ោងចុះក្នុងមួយថ្ងៃតែយើងអាចយក profit បានអាចដល់50%នៃលុយដើម OK ណាគ្នាបាទចាំមានច្រើនទេតែប៉ុណ្្នឹងហើយអឺសង្ឃឹមថាអ្នកគ្នាឆ្នាំមុនអ្នកគ្នាខ្សោយឆ្នាំនេះអ្នកគ្នាសង្ឃឹមថានឹងខ្លាំងយើងជូនពរហេងហេង trade ដល់ទាំងអស់គ្នាជូនពរឲ្យ trade កុំឈប់ដៃ account ទៀតមុខនេះអូ